ជាទស្សនវិជ្ជានិងទីមេត្រីរដ្ឋាភិបាលនឹងពិចារណាអំពីភ្នាក់ងារទេសចរដែលបានជួបប្រទះបញ្ការជំងឺកូវីដ -19 រួចរាល់នៅក្នុងគោលដៅទេសចរខេត្តសៀមរាបអង្គរនៅក្នុងត្រីមាសទី4ឆ្នាំ2021នេះបាទតាមការឲ្យដឹងពីលោកថောင်ខុនរដ្ឋមន្ត្រីក្រសួងទេសចរដែលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី7ខែមេសាឆ្នាំ2021 រដ្ឋាភិបាលកម្ពុជាបានពិចារណាក្នុងការបើកទទួលភៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ឱ្យមកទស្សនាគោលដៅទេសចរស៊ីមរាបអង្គរនៅត្រីមាសទី4នៃឆ្នាំ2021ស្របពេលដែលការគ្រប់គ្រងសហគមន៍អ្នកខាតស៊ីមរាបអង្គរស្ថិតក្នុងភាពល្អប្រសើរនេះបាទតាមលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបានបញ្ជាក់ប្រាប់ press news នៅថ្ងៃទី7ខែមេសាឆ្នាំ2021 រដ្ឋមន្ត្រីថងខុនបាននឹងថាលោកបានស្នើសុំសម្ដេចឯកឧត្តមហ៊ុនសែនក្នុងច្របមន្ត្រីនៅកម្ពុជាក្នុងការពិចារណាក្នុងការបើកទទួលភ្នៀវទេសចរអន្តរជាតិដែលបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ឲ្យមកទស្សនាកោដដៅទេសចរសៀមរាបអង្គរនៅត្រីមាសទី4នៃឆ្នាំ2021ស្របពេលដែលការគ្រប់គ្រងសហគមន៍ដឹកខាត់សៀមរាបអង្គរស្ថិតក្នុងភាពល្អប្រសើរព្រមជាមួយនឹងការជំរុញដំណើរការចាក់វ៉ាក់សាំង លឿនជួនចំពោះមន្ត្រីរាជការនឹងការជំរឹងការចាប់វត្តសង្ឃជួនដល់អ្នកបំរើការក្នុងឧស្សាហកម្មទេសចរនិងផ្នែកឯកជនក្នុងវិស័យផ្សេងទៀតតាមសំណើរបស់រដ្ឋមន្ត្រីกระทรวงទេសចរសម្តេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យกระทรวงទេសចរចាប់ផ្តើមធ្វើការពិភាក្សាជាមួយกระทรวงសុខាភិបាលគណៈកម្មការចំពោះកិច្ចกระทรวงស្ថាប័នពាក់ព័ន្ធរដ្ឋបាលខេត្តនិងវិស័យឯកជនដើម្បីសិក្សាអំពីការបើកទទួលកញ្ចប់ទូ គណៈកម្មាធិការចម្ពោះទេសចរដែលចាក់វាក់សាំងរួចហើយនៅត្រីមាសទី4នៃឆ្នាំ2021ឬពេលវេលាសំស្របតាមមួយដល់ឆាប់ខាងមុខនេះលោករដ្ឋមន្ត្រីបានបន្តទៀតថាស៊ីមរៀបអង្គការជាកោដៅទេសចរដល់ចម្បងមួយនេះដែលមានការគ្រប់គ្រងសហគមន៍បានល្អហើយនិងនៅពេលដែលអ្នកផ្ដល់សេវាទេសចរទាំងឡាយ បានទទួលវាក់សាំងរួចហើយគូផ្សំនឹងយន្តនាកាចាក់វាក់សាំងជូនប្រជាពលរដ្ឋក្នុងគោលដៅនេះបានដំណើរការទៀតវាអាចនឹងបង្ហាញបាននៅភៀបជាជាក់កកដៅដល់ទេសចរបានហើយដែរបើតាមលោករដ្ឋមន្ត្រីថងខុនកញ្ចប់ទស្សនកិច្ចនេះអាចមានការងាយច្រើនដែលត្រូវពិភាក្សាដោយម៉ាត់ចាត់ក្នុងនោះរួមមានមួយការបង្កើតនៅជំនឿជឿជាក់ទុកចិត្តដល់ទេសចរឬ Beliefs and Confidence ពីគុណភាពសេវាកម្មនិងដំឡៃសំរម្យ បីការស្រាវជ្រាវការធ្វើដំណើរតាមច្រកទ្វีអន្តរជាតិដែលត្រូវគោរពតាមគោលការណ៍សុខាភិបាលផងនិងភាពងាយស្រួលផងលោកបានបន្តថាករណីនេះអាចជាការចាត់ដំពិភាក្សាគ្នាអំពីការរៀបចំកញ្ចប់ទស្សនកិច្ចក្របខ័ណ្ឌទេសចរដែលបានចាក់វ៉ាក់សាំងឲ្យមុនពិសេសសម្រាប់ទេសចរដែលធ្វើដំណើរតាមជើងយន្តហោះត្រង់មិនមាន transit ឬអាចពិចារណាតាមជើងរថយន្តពីប្រទេសជិតខាងផងដែរលោកថាំខុនបានបញ្ជាក់ទៀតថាអ្វីដែលបាន កិច្ចគូនេះគឺស្របជាមួយនឹងការអនុវត្តផែនការសកម្មភាពនៃផែនទីចង្អុលផ្លូវសម្រាប់ស្ដារវិស័យទេសចរណ៍កម្ពុជាឡើងវិញក្នុងនឹងក្រ ாய் វិបត្តិ COVID-19 ដែលរដ្ឋរដ្ឋាភិបាលតើបានអនុម័តថ្មីថ្មីនេះផងដែរ